អនុញ្ញាតគ្រប់នឹងជម្រាបសួរលោកលោកស្រីប្រិមត្តទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីគណៈនេះផងដែរនាងខ្ញុំរិទ្ធបានលីឡាសូមជម្រាបជូននូវព័ត៌មានអន្តរជាតិពេលយប់ដែលមានមេតិការសំខាន់សំខាន់ដូចតទៅរដ្ឋមន្ត្រីនៃរដ្ឋ Gujarat ត្រូវបានទាមទារឲ្យចុះចេញពីតំណែងប៉ូលីសកូរ៉េខាងត្បូងសារភាពថាធ្វើប្រហែសចំពោះទូរស័ព្ទសុំជំនួយរបស់ប្រជាជននិងមនុស្សជាច្រើនអ្នកតម្រង់ជួរគោរពវិញ្ញាណខណ្ឌជនរងគ្រោះនៃហេតុការណ៍ជនភៀសខ្លាំងទស្សនិកជនជាទីគោរពនិងជាទីមេត្រីផ្ដើមព័ត៌មានជាដំបូងនេះដែរគឺសមាជិកនៃគណៈបកជាតិឥណ្ឌាជាគណៈបកប្រឆាំងនៅក្នុងប្រទេសឥណ្ឌាបានអំពាវនាវឲ្យរដ្ឋមន្ត្រីមួយរូបនៅក្នុងរដ្ឋ Gujarat ចុះចេញពីតំណែងក្រោយមនុស្សជាច្រើនបានស្លាប់នៅក្នុងគ្រោះមហន្តរាយដាច់ស្ពាននៅក្នុងរដ្ឋមួយនេះពួកគេបានប្រមូលផ្តុំគ្នានៅក្នុងរដ្ឋធានី New Delhi កាលពីយប់ថ្ងៃច័ន្ទដើម្បីអុជទៀនគោរពវិញ្ញាណក្ខន្ធជនរងគ្រោះនិងទាមទារឲ្យមន្ត្រីពាក់ព័ន្ធទទួលខុសត្រូវទៅលើគ្រោះមហន្តរាយនេះផងដែរមនុស្សយ៉ាងហោចណាស់134នាក់បានស្លាប់នៅពេលដែលស្ពានយោលបាក់កាលពីយប់ថ្ងៃអាទិត្យដែលធ្វើឲ្យមនុស្សរាប់រយនាក់បានធ្លាក់ទៅក្នុងទន្លេគណៈក្រុមគ្រួសារជនរងគ្រោះកំពុងកាន់ទុក្ខសេចក្តីញាតខ្លួនមានសំណួរជាច្រើនចោទសួរថាហេតុអ្វីស្ពាននេះបានបាក់ហើយនរណាជាអ្នកទទួលខុសត្រូវទៅលើរឿងនេះស្ពាននេះបានបើកដំណើរការឡើងវិញនៅប៉ុន្មានថ្ងៃប៉ុណ្ណោះមុនពេលដែលបាក់នឹងក្រោយពេលដែលមានការជួសជុលកែលម្អដោយត្រូវបានសាងសង់នៅក្នុងអំឡុងអាណានិគមអង់គ្លេសនៅចុងទសវត្សឆ្នាំ1800ស្ពាននេះត្រូវបានបង្ហាញនៅលើគេហទំព័រទេសចរនៅក្នុងរដ្ឋ Gujarat ថាជាស្ពានដ៏អស្ចារ្យដែលមានការលាយបញ្ចូលរវាងសិល្បៈនិងបច្ចេកវិទ្យានៅថ្ងៃកាត់ហេតុប៉ូលីសនៅក្នុងរដ្ឋភាគខាងលិចនៃប្រទេសបានចាប់ខ្លួនមនុស្ស9នាក់ដោយក្នុងនោះរួមមានក្រុមប្រធានគ្រប់គ្រងនិងបុគ្គលិកគ្រប់គ្រងព្រមទាំងប្រតិបត្តិទៅលើស្ពាននេះផងដែរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះគឺនៅថ្ងៃអង្គារនេះផងដែរនាយប៉ូលីសកូរ៉េខាងត្បូងបានសារភាពទទួលកំហុសចំពោះការធ្វើប្រហែសមិនបានឆ្លើយតបភ្លាមៗចំពោះហេតុការណ៍មនុស្សជន់គ្នាស្លាប់ប្រមាណជាង150នាក់នៅក្នុងទីក្រុងសេអ៊ូលលោកយុនហេគីនបាននិយាយថាកម្លាំងប៉ូលីសមិនបានឆ្លើយតបទូរស័ព្ទសុំជំនួយឡើយនៅពេលដែលហេតុការមនុស្សជន់គ្នាស្លាប់នៅសង្កាត់អ៊ីតេវុនដែលជាសង្កាត់កំសាន្តពេលរាត្រីដ៏ល្បីនៅក្នុងទីក្រុងសេអ៊ូលោកបាននិយាយថាការស៊ើបអង្កេតបឋមរកឃើញថាមានប្រជាជនទូរស័ព្ទរកជំនួយនិងរាយការណ៍អំពីឧបទ្ទវហេតុនេះឲ្យប៉ូលីសច្រើនណាស់ប៉ុន្តែមន្ត្រីប៉ូលីសដែលទទួលទូរស័ព្ទទាំងនោះមិនបានឆ្លើយតបភ្លាមៗទាន់ពេលវេលានោះឡើយលោកបានអះអាងថាការស៊ើបអង្កេតផ្ទៃក្នុងនិងពិនិត្យយ៉ាងម៉ត់ចត់ទៅលើការឆ្លើយតបទូរស័ព្ទសុំជំនួយរបស់ប្រជាជននិងបញ្ហាផ្សេងទៀតដូចជាការឆ្លើយតបរបស់សមត្ថកិច្ចនៅកន្លែងកើតហេតុជាដើមលោកយុនបានប្រាជ្ញាថាយើងនឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីទប់ស្កាត់មិនឲ្យមានគ្រោះមហន្តរាយនេះកើតឡើងម្ដងទៀតនោះឡើយរដ្ឋាភិបាលកូរ៉េខាងត្បូងកំពុងប្រឈមទៅនឹងមតិវិតម្លៃរបស់សាធារណជនថាតើសមត្ថកិច្ចបានចាត់វិធានការបង្ការឧបទ្ទវហេតុនេះហើយឬថាតើរដ្ឋាភិបាលត្រូវទទួលខុសត្រូវទៅលើគ្រោះមហន្តរាយនេះឬយ៉ាងណាទស្សនិកជនជាទីគោរពយើងបិទបញ្ចប់ព័ត៌មានជាចុងក្រោយនេះដែរគឺនៅថ្ងៃអង្គារនេះផងដែរប្រជាជនកូរ៉េខាងត្បូងបានកាត់ទោសជនរងគ្រោះនៃហេតុការណ៍ជន់គ្នាស្លាប់កាលពីពេលថ្មីៗនេះដោយក្នុងនោះមនុស្សជាង150នាក់បានស្លាប់នៅក្នុងអំឡុងពិធីបុណ្យ Halloween នៅក្នុងទីក្រុងសេអ៊ូល
ហេតុការណ៍កាលពីថ្ងៃសៅរ៍ចុងសប្តាហ៍មុនដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់156នាក់និង151នាក់ផ្សេងទៀតបានរងរបួសបានកើតឡើងនៅច្រកផ្លូវមានជម្រាលនិងទូចចង្អៀតមួយកន្លែងនៅសង្កាត់អ៊ីតេវុនចាប់តាំងពីមានហេតុការណ៍នេះកើតឡើងទីគោរពវិញ្ញាណក្ខន្ធជាច្រើនកន្លែងត្រូវបានរៀបចំឡើងដើម្បីគោរពវិញ្ញាណក្ខន្ធជនរងគ្រោះទីលានសាធារណៈនៅក្នុងទីក្រុងសេអ៊ូមានមនុស្សជាច្រើនឈរតម្រង់ជួរគោរពវិញ្ញាណក្ខន្ធជនរងគ្រោះកាលពីថ្ងៃអាទិត្យចុងសប្តាហ៍មុនប្រធាននាយដ្ឋបតីយុនសុកឈុលបានប្រកាសកាន់ទុក្ខថ្នាក់ជារយៈពេល1សប្តាហ៍ហើយបញ្ជាឲ្យទម្លាក់ទង់ជាតិវិមានរដ្ឋាភិបាលនិងការិយាល័យធ្វើការរដ្ឋផ្សេងទៀតត្រឹមពាក់កណ្ដាលដងតែប៉ុណ្ណោះហេតុការណ៍មនុស្សជន់គ្នាស្លាប់នេះគឺជាគ្រោះមហន្តរាយដ៏អាក្រក់បំផុតចាប់តាំងពីឆ្នាំ2014នៅពេលនោះមនុស្ស304នាក់ដែលភាគច្រើនសុទ្ធសឹងតែជាសិស្សវិទ្យាល័យបានស្លាប់នៅក្នុងគ្រោះមហន្តរាយលិចនាវីលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានអន្តរជាតិពេលយប់ដែលលោកអ្នកទៅបានទស្សនាអបាញ់មីនេះចាប់តែប៉ុណ្ណេះអ្នកខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកគណៈនេះអ្នកខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា